បាទលោកនាងកញ្ញាជាទីមេត្រីតាក់ទងនឹងមរណភាពរបស់លោកបណ្ឌិតកែមលីសូមអញ្ជើញអស់លោកនាងទស្សនាប្រតិកម្មរបស់ប្រជាពលរដ្ឋដែលបានចូលរួមពិធីបុណ្យសពតាមរយៈការសាកសួររបស់លោកយើងសុជីមេត្តាបាទសូមអញ្ជើញបន្ទាប់ពីលោកបណ្ឌិតកែមលីត្រូវបានឃាតករបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាមានប្រជាពលរដ្ឋជាច្រើនកកបានមកចូលរួមរំលែកទុក្ខជាមួយគ្រួសារសពលោកបណ្ឌិតកែមលីនិងបានចូលរួមដើម្បីគោរពវិញ្ញាណក្ខន្ធសពរបស់លោកដែលគេតម្កល់នៅវត្តពោធិយារាមហៅវត្តចាស់ទល់មុខព្រះបរមរាជវាំងប្រជាពលរដ្ឋស្ទើរតែទាំងអស់គឺថាបង្ហាញនៅក្តីអាឡោះអាល័យបង្ហូរទឹកភ្នែកដោយសារតែពួកគាត់ស្ដាយស្រណោះលោកបណ្ឌិតកែមលីដែលពួកគាត់ចាត់ទុកថាជាវីរៈបុរសឆ្នើមមួយរូបជាអ្នកមានចំណេះដឹងជាអ្នកដែលក្លាហានហ៊ាននិយាយចំចំរិះគន់ទៅលើទង្វើមិនល្អទង្វើមិនប្រក្រតីនៅក្នុងសង្គមក្នុងពេលជាមួយគ្នាខ្ញុំបានសាកសួរប្រជាពលរដ្ឋមួយចំនួនដែលបានចូលរួមនៅក្នុងពិធីបុណ្យសពរបស់លោកបណ្ឌិតកែមលីអញ្ចឹងសូមលោកនាងទស្សនាការរៀបរាប់របស់ពួកគាត់ដូចតទៅបាទបើសិនណាជាខ្ញុំអាចបដូរជីវិតខ្ញុំមកយកទៅបដូរជាមួយគាត់បានគឺខ្ញុំទុកចិត្តស្លាប់ឲ្យគាត់នៅរស់ដើម្បីឲ្យខ្មែរយើងអត់ស្រាយអាយុជីវិតខ្ញុំឯងព្រោះអាយុជីវិតខ្ញុំអ្នកចេះប៉ុណ្ណឹងហើយខ្ញុំអាយុខ្ញុំ60ជាងឆ្នាំនេះខ្ញុំទុកចិត្តស្លាប់ដើម្បីបដូរឲ្យគាត់រស់វិញក៏ឲ្យតែគាត់រស់ខ្ញុំទុកចិត្តស្លាប់មនុស្សគាត់ក៏បានដែរជីវិតគាត់សំខាន់ដោយសារថាអ្នកចេះដឹងកម្មកម្មមែនណាហើយអ្នកមានអ្នកហ៊ានដូចគាត់គឺអត់មាននៅក្នុងក្នុងប្រទេសខ្មែរយើងសម័យអត់មានអ្នកពីណាហ៊ានបច្ចេកញយោបល់ដូចគាត់គាត់ហ៊ានបោកអាក្រាតនៅអំពើដែលខុសឆ្គងនៅក្នុងសង្គមគឺគាត់ហ៊ានវែកញែកឲ្យកូនចៅបងប្អូនប្រជាពលរដ្ឋខ្មែរចេះយល់ដឹងទាំងអស់គ្នាគាត់គឺជាគំរូមួយដែលធ្វើឲ្យកូនខ្មែរមើលឃើញថាគាត់ក្លាហានហ៊ានមិនចេញមតិជាធនធានមនុស្សមួយដែលមិនអាចដែលកម្ររកបានបាទហើយពេលស្លាប់ហើយហ្នឹងដោយថាខ្ញុំនៅដីស្រែស្រុកស្រែវាអត់សូវមានមជ្ឈបាយធ្វើដំណើរទទួលថ្ងៃនេះបានបបួលកូនក្មួយអីមកហ្នឹងហើយអ្នកម្ដានមកជាមួយខ្ញុំគឺផ្ញើបច្ច័យលុយកាក់មួយចំនួនមកចូលរួមបុណ្យហ្នឹងដែរដោយថាគេអ្នកមានការសោកសណោះសោកស្ដាយដល់អីបណ្ឌិតកែមលៃហ្នឹងក៏មានការសោកសណោះហើយខ្ញុំគាត់ទៅឲ្យដំណឹងគេព្រៀកចេញមកបណ្ដើឲ្យដំណឹងគេបណ្ដើគេយកបើបានទៅបុណ្យហ្នឹងសុំផ្ញើបច្ច័យលុយកាក់តិចតួចអីស្ដួយស្ដើងមកទៅចូលរួមផងអញ្ចឹងបើគិតពីខ្ញុំមកផ្ទះខ្ញុំមកទល់កន្លែងនេះបើគិតជាដីទៅវាចូលប្រហែល70គីឡូខ្ញុំធ្លាប់តែលើលោកបណ្ឌិតកែមលីគាត់បានបកស្រាយតាមវិជុហើយក៏ខ្ញុំជួយចិត្តស្ដាប់ដែរដែលគាត់បកស្រាយមកត្រង់ត្រង់តែសប្ដថ្ងៃនេះខ្ញុំក៏បានលើថាលោកបណ្ឌិតកែមលីគាត់បានស្លាប់ហើយតែខ្ញុំមិនបានដែរឃើញមុខគាត់ទេតែលើធ្លាប់តាមវិជុហើយដល់ឥឡូវខ្ញុំបានមកឃើញផ្ទាល់តាមការពិតគាត់និយាយតាមវិជុការពិតមែនតែអញ្ចឹងទៅខ្ញុំក៏មានចិត្តសំណោះស្ដាយសោះអាឡោះអាឡៃគាត់នឹងធ្វើម៉េចបើគាត់ស្លាប់ហើយមិនដឹងអាចរស់វិញថ្ងៃណាទេមានតែគាត់ទៅហើយអញ្ចឹងខ្ញុំរាល់ថ្ងៃនេះខ្ញុំនឹកឃើញគាត់គ្រប់ពេលវេលាគ្រប់ម៉ោងព្រោះគាត់ជាកូនខ្មែរមួយរូបជាបរិយបរោះស្មោះត្រង់ជាតិហើយគាត់មិនដាលនឹងនិយាយពាក្យអ្វីមួយខុសឆ្គងទៅលើអ្នកណាមួយនៅក្នុងទឹកដីស្រុកខ្មែរនោះទេប៉ុន្តែគាត់និយាយតាមពាក្យតែត្រូវហើយត្រង់តែនេះអាឡោះអាឡៃគាត់ណាអាឡោះអាឡៃកូននៅតូចតូចអាឡោះអាឡៃប្រពន្ធគាត់ពួកធំដឹងគាត់ក្រកនួតប៉ុណ្ណាយើងអ្នកដតីយើងមិនមែនសាច់សាច់រហូតតែគាត់ទេហើយយើងក្រកនួតប៉ុណ្ណេះចាំមកគាត់ប្រពន្ធគាត់កូនគាត់ត្រាក់ទុកប៉ុណ្ណាគាត់សោកស្ដាយប៉ុណ្ណា
្រុកគេរោគជើងណាកូនណាបាត់បង់អ្នកនេះស៊ីច្រឡាញ់មួយដែលស្លាប់ទៅខ្ញុំមិនត្រូវជាបងប្អូនគាត់ទេគាត់ប៉ុន្តែខ្ញុំនឹកស្ដាយគាត់ជាមនុស្សល្អមួយរូបដែរខ្ញុំគោរពសុខចិត្តស្កាតតាំងពីទីរួមខេត្តព្រៃវែងនៅភូមិរកាធំស្រុកកំពង់ត្បែកខេត្តព្រៃវែងហើយខ្ញុំក៏បានទីមកជួបមើលសាកសពគាត់ផ្ទាល់ហើយក៏បានជួបហើយខ្ញុំក៏គ្មានអ្វីជាចំនួន500ធំធេងពីពូគាត់ដែរគាត់ដែរខ្ញុំពូនឹកស្ដាយគាត់ដែរខ្ញុំសុខចិត្តស្កាត់មកនៅទីនេះនៅក្នុងវត្តនេះក៏បានជួបសពគាត់ផ្ទាល់